ទស្សនវិនិច្ឆ័យក្រុមនៅពេលនេះសូមតាមដានទស្សនាសេចក្តីអំពីអភិវនីវរបស់ឯកឧត្តមប្រាជច័ន្ទប្រធានគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតតក្កតឹងទៅនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023ដូចតទៅសេចក្តីអំពីអភិវនីវរបស់គណៈកម្មាធិការជាតិៀបចំការបោះឆ្នោតការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រ នីតិកាលទី7នឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ចាប់ផ្ដើមពីម៉ោង7ព្រឹករហូតដល់ម៉ោង3រសៀលការបោះឆ្នោតនេះកាន់តែខិតជិតមុខដល់ហើយហេតុនេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមអំពាវនាវដូចតទៅ ស ोम ប្រជាពរតដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2022ទាំងអស់ត្រៀមខ្លួននិងត្រៀមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានសពលភាពឬឯកសារបញ្ជាក់អត្តសញ្ញាណបម្រើឲ្យការបោះឆ្នោតដើម្បីចូលរួមបោះឆ្នោតនៅថ្ងៃបោះឆ្នោតឲ្យបានគ្រប់ៗគ្នាស ोम ប្រជាពរតដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2022 ដែលបានប្រើឯកសារបញ្ជាក់អតៈសញ្ញានបំរើឲ្យការចោះឈ្មោះបោះឆ្នោតហើយមិនតាន់មានអតៈសញ្ញានបានសញ្ជាតិខ្មែរឬអតៈសញ្ញានបានសញ្ជាតិខ្មែរបានអស់សពលភាពឬមិនតាន់ទទួលបានឬបាត់ឬខូចឬកែតម្រូវសូមប្រញាប់រុះរាន់ទៅស្នើសុំឯកសារបញ្ជាក់អតៈសញ្ញានពីគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោត នឹងត្រូវបញ្ជាក់សពលភាពដោយអាញ្ញាធរឃុំសង្កាត់នៃឃុំសង្កាត់ដែលខ្លួនត្រូវទៅបោះឆ្នោតឲ្យបានតាន់ពេលវេលាការចេញឯកសារបញ្ជាក់អត្ថសញ្ញានមានរយៈពេល30ថ្ងៃចាប់ផ្ដើមពីថ្ងៃទី22ខែមិថុនានឹងត្រូវបញ្ឈប់នៅថ្ងៃសុក្រទី21ខែកក្កដាឆ្នាំ2023វេលាម៉ោង5 នឹង30នាទីល្ងាចប្រធានគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតមេឃុំចៅសង្កាត់និងមេភូមិត្រូវធ្វើការផ្សព្វផ្សាយសេចក្តីអំពីឪនៅនេះឲ្យបានទូលំទូលាយដើម្បីជំរុញឲ្យប្រជាពលរដ្ឋមកស้มឯកសារបញ្ជាក់អត្តសញ្ញាណឲ្យបានតាន់ពេលវេលាដោយឥតបង់ថ្លៃ គ <zanim> ណ <zanim> ៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសង្ឃឹមយ៉ាងមុតមមថាគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតនិងមេឃុំចៅសង្កាត់និងយកចិត្តទុកដាក់ជំរុញនិងពង្រឹងការចេញឯកសារបញ្ជាក់អត្តសញ្ញាណជូនដល់ប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់របស់ខ្លួនថ្ងៃសុក្រ13រោចខែជិះឆ្នាំថោះបញ្ញសាពុទ្ធសករាជ 2567រាជធានីភ្នំពេញថ្ងៃទី16ខែមិថុនាឆ្នាំ2023សូមអរគុណ